សូមជម្រាបសួរថ្ងៃនេះសាលាអៃស្មានៃកម្មវិធីរុស៊ីម៉ាសាខាក្រុងស្រែសុផុនខេត្តឥណ្ឌីមានជ័យមានកិត្តិយសសូមបង្ហាញសមត្ថភាពរបស់បងអូនលីកាជាដែលបងនឹងធ្វើការបង្ហាញសមត្ថភាពក្នុងការឃើញមានលេខគុណពីគ្រូគុណអ្នកគ្រូដោយតទៅអញ្ចឹងតែបងសូមជួយបងមកជួយពីតចំណាយ Ready Start.ជូនកូនឬក៏បងប្អូនដែរមកអាចចូលឈ្មោះចូលរៀននៅសាលាយុសិមាបានបាទសូមអរគុណ